បាទជំរាបសួរបងប្អូនយើងទាំងអស់គ្នាស្វាគមន៍ពុកម៉ែបងប្អូនយើងមកកាន់តម្រុយបាទថ្ងៃទី25ខែ12ហ្នឹងទៀតហើយបងប្អូនយើងបាទតម្រុយថ្ងៃនេះពុកម៉ែបងប្អូនយើងបាទកាលពីម្សិលមិញទី24ហ្នឹងណាបាទបងប្អូនណាខ្លះបានយកទៅលេងបាទធានាថាហេងចំចំខ្លាំងខ្លាំងមែនតើបងប្អូនយើងបាទអញ្ចឹងបើសិនជាបងប្អូនយើងចូលមើលឃើញវីដេអូនេះហើយបាទតោះបាទឲ្យមេដៃចុច share ម្នាក់មួយបាទដើម្បីជាការលើកទឹកចិត្តបាទឲ្យតែបងប្អូនយើងបាទ share បានច្រើនអ្នកបាទខ្ញុំមាន view ច្រើនមានអ្នកមើលច្រើនបងប្អូនយើងបាទតម្រុយដាក់ទៅគឺច្បាស់ច្បាស់ចេញចំចេញចំ100%តែម្ដងបាទដូចថ្ងៃហ្នឹងភាគរយខ្ពស់ក៏ចេញចំបាទអា3លេខចំសាហាវមែនតើបាទអញ្ចឹងបងប្អូនយើងទាំងអស់គ្នាបាទយើងទៅធ្វើការពិធីជាមួយខ្ញុំទាំងអស់គ្នាបាទថ្ងៃនេះស្ដាយទៅតាមឆាតទេបងប្អូនយើងបាទនិយាយទុកមុនតែម្ដងបាទអញ្ចឹងចំពោះម៉ោង4កន្លះបងប្អូនយើងបាទបាទយើងអត់បានចេញចំទេម៉ោង4កន្លះបាទប៉ុន្តែបាទខ្ញុំបាទដឹងតែបានចេញចំហើយម៉ោង6កន្លះបើថា4កន្លះបានចំអញ្ចឹងម៉ោង4កន្លះខ្ញុំឲ្យទៅ26 29បាទហើយវិជ្ជាភាគរយខ្ពស់ទៀតបាទឃើញអត់បងប្អូនយើងបាទកដាលគេហ្នឹងបាទឲ្យ26 29វាចេញ27បងប្អូនយើងហើយបាទអញ្ចឹងបាទអត់បានចិញ្ចំទេបាទសម្រាប់ពេលយប់ពេលអីម៉ោង4កន្លះអធិស្ឋានបាទសំខាន់ពុកម៉ែបងប្អូនយើងបាទយើងបានត្រូវ3លេខបាទអូបាទ3លេខខ្ញុំឲ្យច្បាស់មែនតើពុកម៉ែបងប្អូនយើងបាទមិនដឹងនិយាយថាម៉េចទេបាទ327ពុកម៉ែបងប្អូនយើងឃើញអត់បាទចំប៉ក់តែម្ដងពុកម៉ែបងប្អូនបាទអត់មានខត់មានលឿនមានខ្វះទេបាទចំប៉ក់បណ្ដោយបាទ327បាទដូចចាប់ដាក់អញ្ចឹងបងប្អូនយើងទាំងអស់គ្នាបាទហើយសំខាន់ឲ្យ79 29 39វាចេញសឹកកតុយ9ទៀតបងប្អូនយើងបាទល្អមែនតើបាទហើយ793ចេញ893ទៀតបងប្អូនអើយបាទញាក់សាច់ហ្មង3លេខបាទបើសិនជាបងប្អូនបានយកទៅលេងទាំងហេងប៉ុណ្ណាទេបងប្អូនអើយបាទអញ្ចឹងបាទយើងបានចូលប៉ុណ្ណឹងម៉ោង4កន្លះបាទហើយតាមឆាត់យើងបានឲ្យទេម៉ោង4កន្លះបាទម៉ោង6កន្លះវិញបងប្អូនយើងបាទយើងមើលប៉ុស្តិ៍ក្រោមមែនតើបងប្អូនយើងបាទ29នេះបាទបញ្ជាក់ភាគរយខ្ពស់ទៀតបាទចាញ់ចំដឹបទៀត29ប៉ុស្តិ៍សេបងប្អូនយើងអើយបាទល្អនោះល្អហើយបាទល្អដូចផ្កាអញ្ចឹងបងប្អូនយើងទាំងអស់គ្នាបាទហើយសំខាន់អា3លេខឲ្យចំ6 29គុណបាទចេញចំត្រង់ល្អទៀតពុកម៉ែបងប្អូនយើងបាទយើងទៅចូលសាហាវមែនតើបាទតម្រុយបាទចឹងបើសិនជាបងប្អូនយើងឃើញថាតម្រុយល្អប៉ុណ្ណេះហើយថាអត់ share អត់ like ម្នាក់មួយទៀតដឹងនិយាយថាម៉េចទេពុកម៉ែបងប្អូនយើងបាទហើយតាមឆាតវិញបាទពុកម៉ែបងប្អូនយើងអើយបាទតាមឆាតវិញបាទខ្ញុំឲ្យច្បាស់ដូចថ្ងៃបាទឲ្យប៉ុស្ A បាទ29បាទចេញក្រោមប៉ុស្ C ពុកម៉ែបងប្អូនយើងបាទអញ្ចឹងបងប្អូនយើងក៏សនំពោថាលោកគ្រូបើសិនជាលោកគ្រូឲ្យលើចេញក្រោមអញ្ចឹងណាបាទឲ្យប៉ុស្ A ចេញប៉ុស្ C អញ្ចឹងលោកគ្រូដាក់ A B C បណ្ដោយមកបាទដាក់ A B C បណ្ដោយមកអញ្ចឹងទៅបាទឲ្យបងប្អូនបាទយើងលេខបានត្រូវច្រើនអ្នកបាទព្រោះលេខលោកគ្រូបាទខ្ញុំរកបានត្រូវតែម្នាក់ឯងទេបាទទៅបាទដល់ពេលអញ្ចឹងទៅបាទខ្ញុំបាទរៀបចំថាមិនមកដាក់ A B C បងប្អូនយើងលេងទៅដឹងបាទបងប្អូនខ្លះគាត់គិតតែច្រើនគ្រាប់ច្រើនអីពុកម៉ែបងប្អូនយើងអើយបាទពីរគ្រាប់គុណវាមិនច្រើនទេបាទសំខាន់ឲ្យតែបានចេញចំបាទយើងលេងបាទចង់តែត្រូវតើពុកម៉ែបងប្អូនយើងបាទចាក់អស់តិចហើយនឹងអត់ត្រូវបាទចាក់អស់ច្រើនតែត្រូវយកមួយណាពុកម៉ែបងប្អូនយើងបាទបើខ្ញុំយកអាចាក់អស់ច្រើនតែត្រូវហើយបាទអញ្ចឹងតម្រុយក៏យើងឲ្យបានល្អបាទតាមឆាត់ក៏យើងឲ្យបានល្អបាទធានាទៅតាមឆាត់ពុកម៉ែបងប្អូនយើងដឹងតែលេងបានត្រូវហើយបាទព្រោះខ្ញុំឲ្យ29ពុកម៉ែបងប្អូនយើងដឹងតែរងហើយរងបានត្រូវហើយបាទ29ចេញចំប៉ុស្តិ៍សេឡើងត្រង់ភ្លឹងអញ្ចឹងបាទអញ្ចឹងយើងទៅមើលម៉ោងបាទអីច្រឡំបាទតាមឆាតពុកម៉ែបងប្អូនយើងបើសិនជាពុកម៉ែបងប្អូនយើងចង់បាននេះបាទខ្ញុំដាក់ A B C អញ្ចឹងហ្មងទៅបាទពីរគ្រាប់គុណបាទយើងលេងឲ្យពុកម៉ែបងប្អូនយើងគុណត្រឡប់អញ្ចឹងទៅបាទវាស្រួលបាទលេងទៅវាអាសាចិញ្ចំពុកម៉ែបងប្អូនយើងបាទអញ្ចឹងយើងមាន A B C ពីរគ្រាប់គុណបាទប្លង់ថ្មីច្បាស់ពុកម៉ែបងប្អូនយើងបាទលេងតែម៉ោង6កន្លះបានហើយបាទច្បាស់100%តែម្ដងពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងបើសិនជាចង់បានម៉ោង6កន្លះស្អែកនេះបាទយើងបុកទាំងអស់គ្នាពុកម៉ែបងប្អូនយើងបាទដឹងតែហេងហេងហើយបាទអញ្ចឹងយើងទៅធ្វើការដាក់តម្រុយថ្ងៃថ្មីជូនពុកម៉ែបងប្អូនយើងលេងតែម្ដងបាទតម្រុយថ្ងៃថ្មីយើងធ្វើការដូរថ្ងៃទីសិនពុកម៉ែបងប្អូនយើងបាទអញ្ចឹងទី25បាទយ៉ាអធិស្ឋានបាទទី25បាទតោះបាទយើងធ្វើការបាទដាក់តម្រុយថ្ងៃថ្មីជូនបាទ share ជូនខ្ញុំបាទម្នាក់មួយផងពុកម៉ែបងប្អូនយើងបាទយកតម្រុយហេងហេងទៅលេងទៀតបាទឲ្យតែពុកម៉ែបងប្អូនយើង share បានច្រើនបាទដឹងតែខ្ញុំឲ្យតែអាសាចំហើយបាទអញ្ចឹងបាទយើងមាន35ពុកម៉ែបងប្អូនយើងបាទ37បាទតោះបាទ35 37 27ពុកម៉ែបងប្អូនយើងបាទ15បាទ17បាទអញ្ចឹងឲ្យប៉ុណ្ណឹងពុកម៉ែបងប្អូនយើងបាទហើយអាក្រោមបាទយើងមាន35 37បាទឲ្យអញ្ចឹងទៅបាទ35 37អីចាស់ជាស្រ័យបាទឲ្យពុកម៉ែបងប្អូនយើង share បានច្រើនបាទមានទឹកចិត្តដាក់តម្រុយច្បាស់ច្បាស់ជូនលេងតែម្ដងបាទអញ្ចឹងបាទយើងមាន537គុណបាទ271គុណបាទបងប្អូនយើងបាទកុំភ្លេចធ្វើការឆាតចូលក្នុង page យកលេខបាទតាមឆាតស្អែកនេះទៅលេងទាំងអស់គ្នាផងបាទ235គុណបាទឲ្យតែមួយពេលទេបាទឲ្យម៉ោង6កន្លះបាទឲ្យតែមួយពេលទេបងម៉ែបងប្អូនយើងបាទនេះបាទឲ្យទៅតែមួយពេលទេស្អែកហ្នឹងបាទព្រោះម៉ោង4កន្លះថ្ងៃនេះដូចឃើញស្រាប់ហើយពុកម៉ែបងប្អូនយើងបាទនេះបាទម៉ោង6កន្លះថ្ងៃនេះបាទខ្ញុំឲ្យ29ទៅវាចេញ29ប៉ុស្តិ៍សេបាទអញ្ចឹងយើងដាក់ A B C អញ្ចឹងហ្មងទៅបាទបានវាបាទកិច្ចមិនរួចបាទអញ្ចឹងមានតែប៉ុណ្្នឹងឯងបងប្អូនយើងបាទយកទៅលេងហេងហេងឲ្យសប្បាយណាបងប្អូនយើងបាទបាយបាយបាទ។